bạn xôm chụp đẹp số tết chun phục mai bọc ôm tầng ọc này bạn tiếng nơi không kịch rộng phim pin tiếng nơi tam đà khai bạn xôm xóa cũng một căn channel David tinh lụ lan bạn bắt đâm bây tua ban qua là miền nông đâm lại lan một tập thu thay đâm lại tiếp chiên tiếp xa bạnที่ channel របស់ខ្ញុំបានដាក់វីដេអូឡើងមកសូមបងប្អូនជួយចុច like និងចុចអក្សរ subscribe ពណ៌ក្រហមម្នាក់មួយមកណាបាទហើយចុចរូបកណ្ដឹងបាទចុចអក្សរ all ពីលើមួយទៀតបាទដូច្នេះបងប្អូននឹងទទួលបានការទស្សនា live ឡើងគ្រប់ប្រភេទធូរថ្លៃមកទឹកស្អាតឡើងអត់កាត់តឡើងមានឯកសារគ្រប់ពី channel របស់ខ្ញុំបានដាក់វីដេអូឡើងជារៀងរាល់ថ្ងៃទស្សនាមុនគេតែម្ដងណាបាទបាទថ្ងៃនេះផងណាខ្ញុំបានមានគៀ morning មួយគ្រឿងបាទឆ្នាំ05 full option បាទដែលមានស្លាកលេខភ្នំពេញបាទ2បាទ20គុត74បាទឡានក្តារពុនទៅជីកបានប៉ុន្មានមួយឆ្នាំនេះឡាននេះបាទពណ៌សបាទឡានទឹកថ្នាំស៊ីនមកជុំតែម្ដងបាទមើលឃ្លីមើលជ្រុងឯនៅអែនមកអស់តែម្ដងបាទឡានមិនធ្លាប់បុកមុខក្រោយបាទយ៉ាន់លេងរូតបាទឆ្នាំនេះស៊ីនមកជុំតែម្ដងណាកន្លះកង់អីដល់70-80% បាទយ៉ាន់លៀងសម្អាតទៅវាពូលីបន្ថែមទៀតខ្ចីញញតែម្ដងឡាននេះបាទទើបកាត់បានពីដកជីបាទតលបាទថ្មីនេះទេបាទកាត់មកបានព្រាមបាទឡាយលំអិតជូនបងប្អូនទស្សនាព្រាមចំពោះពុកម៉ែបងប្អូនកំពុងតែទន្ទឹងរង់ចាំបាទគៀ morning ធូថ្លៃបាទ full option នេះជាពិសេសពណ៌សនេះគឺជាពណ៌លេខ1តែម្ដងបាទស្លាកលេខ scan QR code បាទ2 3បាទខ្ពស់បាទអត់រៀង slim ស្អាតណាស់បាទថ្មនេះបាទ full option ណាបាទជិះបានគ្រប់វ័យដូចថាអ៊ំពូលីងបងប្រុសបងស្រីតានិយាយបាទតាក៏អាចជិះទៅវត្តបានដែរបាទជិះទៅផ្សារទៅអីបាទពួក morning នេះមកវាម៉ាស៊ីនវាធំបាទអបលេងវាធំបាទគឺជិះឆ្ងាយអត់ចេះឡើងកម្ដៅទេបាទឡាននេះបាទគឺថែទាំមើលទៅទឹកស្អំវាទៅវា slim ណាស់បាទ morning ហ្នឹង SLX បាទ full option បាទគៀ morning SLX 05 full option ឡាននៅ 90% របស់ឡាននេះបាទទៅទឹកស្លាមនេះមកជុំហ្នឹងមកមុខក្រោយមានបុកអត់មានខ្វះអីទេបាទសាច់ដែកអត់ពុកអត់ជ្រៅបាទកន្លះកង់នៅព្រួយទេនេះបាទឡានធានាជូនឡាននេះបាទធានាជូនឡានអត់កាត់តអីទេបាទឡាននេះឡានកដាស់ពុនមកគាត់ទៅជិះមិនទាន់បានមួយឆ្នាំនេះឡាននេះបាទអែនមកអស់ជើងក្រោមវិញហាប់ណែនបាទខាងក្នុងមកស្រង់ពុកស៊ីនវាតែម្ដងបាទឡានមិនទាន់គេចំលេងតុបតែងទេបាទឡាននេះបាទក្រោយដាក់តុកតាដាក់
ខ្នើយដាក់អីតុបតែងក្រោយបាទលេង UV មកជុំទៀតស្អាតតែម្ដងឡាននេះបាទបាទនៅស៊ីននឹងអស់កញ្ចក់អីនៅគីទាំងអស់មកវិញស៊ីនទាំងអស់តែម្ដងឡានបាទស្អាតណាស់មកខាងក្នុងមកអបលេខម៉ាស៊ីនអែមទាំងអស់បាត់ឡាននេះមកអបលេខចូលលេខស្រួលណាស់បាទចំពោះពុកម៉ែបងប្អូនដែលកំពុងតែទស្សនាការ live លម្អិតរបស់ខ្ញុំបានលើឡាន Kia Morning 05 បាទ full option នេះបាទមានចំណាប់អារម្មណ៍បាទសូម comment ឬក៏មកចង់បានព័ត៌មានលម្អិតពីឡាននេះបាទ call ឬ comment មកក៏បានដែរបាទបាទបញ្ញាស៊ីនរបស់វាគីបាទយកតុបតែងដាក់ DVD ដាក់កាមេរ៉ាទៀតបាទស្រស់ស្អាតណាស់បាទបាទនេះខែល្ងាចឬបើសិនជាជាក់ខ្លាំងហើយបាទជិតកម្ដៅបាទកម្ដៅក៏អីបាទបើសិនអត់ full option អត់មានកន្លែងដាក់វ៉ែនតានេះទេហើយក៏មានកម្ដៅក៏អីដែរបាទបាទអូខេឥឡូវយើងទៅមើលប្លុកម៉ាស៊ីនបន្តទៀតណាបាទបាទយើងមើលទៅមើលខ្លឹមមកបងប្អូនបាទបងប្អូនអ្នកគ្នាបាទគឺនៅស្អាតនៅអែមទាំងអស់បាទបាទប្លុកលេខម៉ាស៊ីននេះយើងគាត់លាងស្អាតវាទៀតបាទអូខេវាខ្ចីញញហើយបាទជីខែភ្លៀងខែវិសាបាទទឹកបាទទៀតមកនេះឡាក់ឥឡូវរដូវវិសានេះហើយបាទតម្លៃឡាននេះវាធូរថ្លៃទេយើងគួរជ្រើសរើសយកឡានមកជិះបាទមានផាសុខភាពហ្នឹងបាទម៉ែបងប្អូនប្រជាជនរបស់ខ្ញុំបានដែលនៅតាមខេត្តក៏ដោយបានគួរជ្រើសរើសយកមកលេងជិះម្ដងហើយបាទទៅជូនគ្រួសារឬទៅជូនអ្នកមីងបាទដឹកកូនទៅរៀនទៅផ្សារទៅអីបាទស៊ីសាំងតិចណាមកលេងស៊ីតិចមែនទេបាទអូខេឥឡូវបន្តមើលក្លុកគូតក្រោយម្ដងណាបាទកម្ចៅឯនៅបាទគឺដល់ជាអីដល់សងខាងវិញនៅទាំងអស់នៅក្នុងកម្ចៅហ្នឹងនៅបាទឡានដែលមិនធ្លាប់បុកប៉ះមុខក្រោយនៅស៊ីនទាំងអស់តែម្ដងបាទគូតទេកង់ស្គូសោដោយគេមានទាំងអស់ហ្នឹងបាទនឹងខ្ចីញញទាំងអស់បាទនេះគាត់មិនទាន់បានលាងសម្អាតវាទេបាទពីអ្នកជិះមកបានភ្លាមឡាយលម្អិតជូនបងប្អូនទស្សនាភ្លាមតែម្ដងបាទអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍មកចង់បានKia Morning បាទ05 full option នេះបាទដែលយើងស្វាក់លើភ្នំពេញមក2 3បាទ
ពណ៌សមកចឹងមកទីតាំងនឹងព័ត៌មានអត់បាទខលមកណាបាទភ្នំពេញបាទបរិយាកាបូល3បាទអរគុណច្រើនខ្ញុំបាទសូមបញ្ចប់ត្រឹមនេះនិងសូមជម្រាបលាបាទ